អរគ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីលេលាបមុខអសភ្លឺថ្លាសម្រាប់ប្រើពេលថ្ងៃលេលាបមុខនេះល្អណាស់សម្រាប់អ្នកដែលមានស្បែកមុខងាយនឹងកើតមុនវានឹងជួយបំបត្តិជាតិខ្លាញ់បង្រួមរញើសនិងធ្វើឲ្យស្បែកភ្លឺថ្លាបានភ្លាមរូបមន្តនេះប្រើបានទាំងបុរសនិងស្ត្រីនិងគ្រប់វ័យតោះតើមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលយើងនឹងត្រូវការនោះគឺលេលាបមុខផនចំនួន2កញ្ចប់លេលាបមុខផនជួយបំបត្តិស្នាមអុចខ្មៅនិងស្នាមមុនជួយឲ្យមុខត្រឡប់មកជាស្រស់ថ្លាឡើងវិញក្លូតាមានប្រសិទ្ធភាពជាងវីតាមីន C 10 ដងជួយកាត់បន្ថយស្បែកដែលគ្រើមស្រអាប់វាមាន SPF 30 PA++ដែលការពារស្បែកពីកាំរស្មី UV បន្ទាប់មកយើងត្រូវការសេរ៉ូមបំបត្តិមុនទឹកមាត់ខ្យងប្រទាលកន្ទុយក្រពើប៉េងប៉ោះ1ស្លាបព្រាកាហ្វេសេរ៉ូមប្រទាលកន្ទុយក្រពើប៉េងប៉ោះមានផ្ទុកគ្រឿងផ្សំពិសេសជាច្រើនដូចជាទី1ប្រទាលកន្ទុយក្រពើព្យាបាលស្បែកពីការរលាកដោយកាំរស្មីព្រះអាទិត្យឬពីផ្សែងពុលទី2ប៉េងប៉ោះជួយកាត់បន្ថយស្នាមមុននិងជួយឲ្យស្បែកភ្លឺថ្លាទី3ទឹកមាត់ខ្យងជួយបង្រួមរញើសកាត់បន្ថយការកើតមុនទី4ប្រេងដើមតែជួយស្រូបយកជាតិខ្លាញ់និងបំបត្តិមុនកូរច្របល់គ្នាឲ្យបានសព្វល្អការប្រើរូបមន្តនេះជាប្រចាំនឹងជួយឲ្យស្បែករបស់បងប្អូនរលោងនិងបំបត្តិស្នាមមុនបំបត្តិមុននិងធ្វើឲ្យស្បែករបស់បងប្អូនភ្លឺថ្លាឡែរបស់យើងគឺបានរួចរាល់ហើយចាក់ចូលទៅក្នុងខ្លងហើយបងប្អូនអាចទុកប្រើវាបានយូររហូតដល់ទៅ2ខែលាបឡេនេះបន្ទាប់ពីបងប្អូនលាងសម្អាតមុខរួចប្រើឡេនេះគ្រប់ពេលដែលបងប្អូនចង់ប្រើសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតបាយបាយ